This was the one that clear and the young man and box orរបស់ម្យ៉ាងខ្ញុំគេហៅថារឿងបាក់ពើកខ្ញុំទិញសម្រាប់កូនរបស់ខ្ញុំព្រោះអីគាត់ចូលចិត្តគេងនៅលើដៃហើយដល់ពេលអញ្ចឹងនៅពេលដែលយើងដាក់លើពុកគាត់ភ្ញាក់ពេលថ្ងៃតែពេលយប់អត់អីទេអញ្ចឹងចាំមើលយើងមើលទាំងអស់គ្នាមើលថារបស់នឹងវាយ៉ាងមិនដែរគេបិទស្កត់ច្រើនពេកបកអត់បានថតទៅកត្រៃមើលសិនឃើញកូនរបស់ខ្ញុំគាត់នៅឥឡូវហ្នឹងកំពុងតែនេះកំពុងតែដាក់គាត់នៅក្នុងគេហៅ baby wrap កូនគ្រូយើងរុំគាត់ជាមួយនឹងកន្សែងជាប់ខ្លួនរបស់យើងទៅគាត់ដាក់ភ្លាមគាត់គេងផ្លែតតែម្ដងគាត់ចូលចិត្តអាហប់នឹងឥឡូវស្រែកអីតែរៀងឆ្ងាយតិចបានឃើញទឹកអស់យកមកនឹងចំហើយកត្រៃមិនមុតទៀតកាត់ប្រមើមតដាច់ទីបញ្ចប់បើកបានហើយមើលរងហ្នឹងមើលមុននឹងទិញហ្នឹងមើលគ្រប់ពេកដែរហ្នឹងមើលគេ feedback អីយ៉ាងម៉េចហើយឃើញគេ feedback ច្រើនហើយមើលទៅល្អដែរកូនខ្ញុំចូលចិត្តអាឡើងចុះនឹងដែរហ្នឹងគុណរងហ្នឹងមិនមែនយកទៅខាងដូចរងចុងខ្សែយើងទេនេះឃើញនេះថងបៃតងថងទឹកក្រូចហ្នឹងគឺខោអាវខ្ញុំទិញខោយាមស្វាទុកពាក់នៅវែងពេលយប់ពេលហ្នឹងនេះគេថែមឲ្យមានខ្នើយហើយនឹងប្រអប់ការឈុកហ្នឹងកន្ត្រៃទឹកកញ្ចក់គេមានមួយសេតរបស់គេហើយនេះគេ free ថែមមុងឲ្យដែរបំគ្មានមុងកាទេស្រុកយើងនេះសម្រាប់ក្មេងមើលក្មេងលេងអញ្ចឹងយើងដាក់ពាក់វាជាមួយនឹងរឹងនឹងទៅគាត់ក្បាញ់ដាក់មិនឃើញបាក់កូនជាប់នៅក្បែរអញ្ចឹងពងតែមើលសេរីស្រងវាត្រូវកលាក់ត្រូវអីបើមិនត្រូវទេដាក់កូនទៅបាក់ធ្លាក់កូនញមុនហ្នឹងធ្លាក់កូនពីរឹងភាសាហើយឥឡូវនេះត្រូវដល់រៀងកត់ជាមើលច្បាស់លាស់តិចសិនមិនហ៊ានដាក់កូនគេមានកលាក់គេអាចធ្វើឲ្យវារៀងខ្ពស់ទៀបល្មមអីចឹងមើលចុះមើលឡើងគេឲ្យកាតាឡុកមកដែរប៉ុន្តែវាមានតែរូបអីចឹងយើងនេះអក្សរចិនអញ្ចឹងយើងចេះអានមើលតាមភ្នែកយើងផ្ទាល់ហ្មងទៅនេះមើលទៅឃើញដូចវាជាប់ហើយវាត្រូវហើយគេមានកន្លែងទប់ខ្សែក្រវ៉ាត់ទប់កូនទៀតហើយវាធ្លាក់ទៅព្រោះវាមានថ្នាក់ដក់នៅគូនហ្នឹងពងគិតមើលស្រែស្រង់យកកូនដាក់នៅក្នុងនឹងយ៉ាងម៉េចឥឡូវទៅដោះចេញសិនយកកូនចេញពីកណាត់រុំនឹងសិនហើយដាក់កូនចូលសាកមើលតួដោះអាខ្សែក្រវ៉ាត់នឹងចេញសិនណាហើយដាក់កូនកើតខ្ញុំទ្របសរងនៅពីលើពីលើរឹងហ្នឹងដើម្បីជាស្ទុនអានរឹងហ្នឹងកណាត់វាប្រហោងដាក់សរងវាទៀតទៅវាទុនជាងនេះចឹងណាដាក់ទៅយើងដាក់ខ្សែក្រវ៉ាត់ព្រោះអីកូនយើងអាចបរះកូនខ្ញុំគាត់បរះដែរហ្នឹងសាក់តែមិនដាក់មើលតែបើឲ្យល្អមកក្រោមក៏វាមិនល្អដែរព្រោះអីគេមានអីគេទប់ក្រោមគូតវាថ្នាក់ដាក់កូនហើយនៅតែមិនអស់ចិត្តនៅមើលចុះមើលឡើងនឹងខ្លាចដាក់កូនយល់បាក់មកក្រោមខ្ពៀកគេងហ្នឹងគេងនៅ5មើលដាច់ចិត្តបិទភ្នែក
mưa cái hòm thì mưa cái đại dạng mát cho năng cái đại cái miền như cáiสำหรับเก็บจังยังดะเวียจวบจมวยนึงรឹងយើងដែកហ្នឹងមកខ្ពស់ទៀតឲ្យតាមយើងចង់បានហើយធ្វើផងយកកូនផងបុយខ្លាចផុតភ្ញាក់អីចឹងណាកូនខ្ញុំគាត់ចូលចិត្តយើងបាក់ពើកចុះខចុះឡើងដាក់មិនចូលមិនដាក់បានហើយមើលដើមយកមុងយកអីមករៀបមើលបើកមើលប្រអប់កត្រៃចឹងកត្រៃនឹងមានអីខ្លះនៅក្នុងហ្នឹងខ្នើយហើយខ្នើយសុខភាពប៉ុន្តែវាខ្ញុំគិតថាវាដូចអត់សូវល្អមកនៅខ្នើយនេះប្រអប់កត្រៃគេមានស្អីខ្លះដែរនៅក្នុងហ្នឹងខ្ញុំទៅមើលពងរាប់មានបានមកខ្ញុំឲ្យបងប្អូនមើលចិត្តមើលមានកត្រៃកាត់កត្រៃកញ្ចក់មានសរុបត្បាល់ត្រចៀកមានតាគៀបប្រហែលមុខទេនោះ2 4 6 7មុខតែតោះកូននឹងធំទៀតហើយមិនហ៊ានកាត់ខ្ញុំមុនលួចកាត់កញ្ចក់កូនដែរពេលកូនគេបាយទៅបានលួចកាត់ឲ្យប្តីកាត់ឲ្យគេងភ្នាក់ពួកអីគេងយូរដែរនៅក្នុងខ្ញុំស្ពីមិនហ្នឹងហើយតេះមកតេះមុងម្ដងមើលមុងចាំមើលបើមិនហ្វ្រីមុងឲ្យមិនដឹងរើមុងណាដាក់ទេចេះគេហ្វ្រីមុងឲ្យឥឡូវដាក់គេហៅថាមុងឆ្អឹងដាក់មើលសេរីដូចមើលទៅដូចមិនត្រូវទាញផុតលើផុតក្រោមមើលទៅមិនត្រូវឯគេមិនដាក់ចឹងទេគេដាក់តឹងវិញចឹងតឹងរឹងយើងនឹងវិញដាក់ទៅចូលផ្លឹបត្មងគេមានខ្សែឲ្យចងនៅខាងក្រោយទៀតដើម្បីកុំឲ្យមុងនោះចូលនេះរួចរាល់ហើយសាការីកាត់គេហើយឲ្យមើលខាងមុខខាងក្រោយមកខ្លួនគេថារឹងហ្នឹងអាចប្រហបានដល់កូនអាយុ1ខួបដល់5គីឡូចុះខំចាំមើលប្រហបានប្រមាណទៅយកមកសាកសិនហ្នឹងណារឹងហ្នឹងគឺ$16ហើយគេថែមឲ្យ3មុខនឹងគេថែមឲ្យគេងសួរណាញឹមទៀតហើយតែគាត់រៀងគេងចិត្តលក់គាត់រៀងញឹមហើយសការីតោះឥឡូវយើងមក unbox អៀមខាវកូនម្ដងចង់សាក់ចង់អីសិនក្តាប់សោះណាមើលហើយខ្ញុំកំងអាវដៃវែងខោខ្លីស្អាតអានេះមានរូបឡានអានឹងប្រហែលជា8គីឡូអានេះ little brother ដៃវែងកំង2មានខោខ្លីទាំងអស់ហ្នឹងមាន8អៀមខោគេលីគ្នាមានដៃខ្លីជើងខ្លីដៃវែងជើងខ្លីហើយមានដៃវែងជើងវែងយើងពាក់យប់នេះខ្ញុំចុះចិត្តអានេះស្អាតជាងគេនេះនេះស្លៀកបានពេលឥឡូវនេះកូនខ្ញុំ5គីឡូខ្ញុំឲ្យគាត់ដាក់លីគ្នាមកលីគីឡូពី5គីឡូគេមានពី5គីឡូរហូតដល់1ខួបដើម្បីអាចស្លៀកបានពេលក្រោយទៀតអីចឹងព្រោះឯក្មេងគាត់លូតលាស់លឿនណាធំលឿនណាសួរពាក់បានម្ដង2ដងធំបាត់ហើយខ្ញុំ
Emខ្លះលាយគ្នានេះពណ៌លឿងនេះខ្ញុំទិញទុកសម្រាប់ក្មួយខ្ញុំផ្សេងទៀតទេបងកូនស្រីហ្នឹងពងរីវមើលទៀតមើលណាបងកូនប្រុសនេះគេហៅថាអ៊ីមស្វាពាក់ពេលយប់វិបិទដៃបិទជើងចិត្តយំតិចអីចឹងស្លៀកអាហ្នឹងនេះអ៊ីម8អ៊ីមដូចគ្នាកូនប្រុសហ្នឹងដូចជា4ហ្នឹង10រៀលកូនស្រី4 12រៀលមិនដឹងហេតុអីតម្លៃខុសគ្នាដែរហើយ4សំទោស8 8អ៊ីមអានេះអ៊ីមស្វាមួយទៀតដែរចិត្តខ្ជូតណាកៅក្មេងតែថ្លៃជាងកៅយើងមនុស្សចាស់ទៀតណាក៏ខ្ជូតអានេះរូបខ្លាឃ្មុំក្មេងក៏ចូលចិត្តពណ៌ណាស្រស់អញ្ចឹងណាឃើញសិតជាងវែងយ៉ាងដៃខ្លីណានេះដៃខ្លីនេះមិនសូវចូលចិត្តហ្មងលាតពេកគេឲ្យយើងរើសពណ៌ទេគេរើសពណ៌ខ្លួនឯងយើងប្រាប់ថាគីឡូកូនរបស់យើងអញ្ចឹងទៅគេអ្នករើសពណ៌ឲ្យយើងនោះបងប្អូនស្រីទេអានេះនឹងឲ្យឆាប់កើតនឹងកូនស្រីដែរចិត្តកើតសំទោសពី0 ខែរហូតដល់1 ខួបណាសម្រាប់កូនស្រីទុកដុំផងកូនរបស់ខ្ញុំកូនប្រុសទេទូចនឹងពាក់បានតែមកទឹកអីហ្នឹងអត់រួនេះធំនេះធំហើយនេះកូនមិនគីឡូបានត្រូវទេចឹងអរគុណបងប្អូនទាំងអស់គ្នាបានទស្សនាបាយបាយ